រឿងដែលបរាជ័យធំបំផុតនៅក្នុងជីវិតមនុស្សគឺការរាប់អានខុសការរាប់អានខុសធ្វើឲ្យអ្នកសម្រេចចិត្តខុសធ្វើឲ្យអ្នកធ្វើរឿងមួយដែលវាខុសហើយរឿងដែលជោគជ័យបំផុតនៅក្នុងជីវិតរបស់អ្នកគឺការរាប់អានមនុស្សត្រូវអ្នកមិនអាចក្លាយទៅជាផ្កាដែលដុះក្នុងលំហបានទេអ្នកត្រូវការដីអ្នកត្រូវការជីអ្នកត្រូវការទឹកអ្នកត្រូវការបរិយាកាសដែលល្អបំផុតដែលអាចធ្វើឲ្យអ្នកលូតលាស់បានល្អដូច្នេះមើលមនុស្សមុននឹងរាប់អាន មនុស្សខ្លះបានត្រឹមតែស្គាល់ក៏វាគ្រប់គ្រាន់ដែរមិនចាំបាច់រាប់អានទេហើយមនុស្សខ្លះទៀតត្រឹមតែរាប់អានបានហើយតែមិនបាច់រកស៊ីបដាក់ទុនជាមួយទេនៅក្មេងត្រូវរៀននិយាយ yes ឲ្យបានច្រើនដើម្បីទទួលបានឱកាសរៀនសូត្រពីមជ្ឈដ្ឋានជុំវិញប៉ុន្តែធំឡើងចាស់ទុំត្រូវរៀននិយាយ no ម្ដងជីវិតយើងខ្លីណាស់តែបើរស់ត្រូវល្មមដូច្នេះការសេពគប់គឺមានឥទ្ធិពលលើសពី50%នៃជោគវាសនារបស់យើងលះបង់ចោលខ្លះហើយយកពេលវេលាដ៏មានតម្លៃមកកំណត់គោលដៅគូសវាសផ្លូវដើរហើយឈប់ច្រឡំថាខ្លួនឯងមានពេលច្រើនទៀត។